លោកសំរងស៊ីជាប្រធានគណៈបកសង្គ្រោះជាតិដែលជាគណៈបកបង្រួបបង្រួមគ្នារវាងគណៈបកសិទ្ធិមនុស្សនិងគណៈបកសំរងស៊ីបានថ្លែងឲ្យដឹងថា លោកប្រធានមកចូលរួមរំលែកទុកនិងគោរពវិញ្ញាណក្ខន្ធព្រះបរមសពអតីតព្រះមហាក្សត្រនៅព្រះបរមរាជវាំងលោកសំរងស៊ីបានឲ្យដឹងតាមទូរស័ព្ទពីប្រទេសបារាំងមកថានៅព្រឹកថ្ងៃទី13តុលាលោកបានផ្ញើលិខិតថ្វាយទៅព្រះមហាក្សត្រនរោត្តមសីហមុនីនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលិខិតទាំងពីរនោះមានខ្លឹមសារដូចគ្នា ក្នុងលិខិតទាំងពីរនោះគឺខ្ញុំបានសុំប្រអងហើយសុំសម្ដេចហ៊ុនសែនសុំនៅព្រះរាជអន្តរាគមន៍និងអន្តរាគមន៍ដើម្បីឲ្យខ្ញុំអាចវិលត្រឡប់មកប្រទេសកម្ពុជាដើម្បីគោរពជាលើកចុងក្រោយព្រះវិញ្ញាណក្ខន្ធនៃប្រកាសរណាប្របាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រហើយបានឃើញប្រភពលោកលើកចុងក្រោយនៅក្នុងព្រះបរមរាជវាំងនៅរាជធានីភ្នំពេញក្នុងខណៈដែលប្រជារាស្ត្រខ្មែរទាំងមូលកំពុងតែចូលរួមក្នុងមហាមរណ
ខាងព្រះមហាវរៈក្សត្រនោះទេគឺបញ្ហានេះអាស្រ័យលើព្រះរាជានុញ្ញាតនិងការអន្តរាគមន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងឱកាសតម្កល់ព្រះបរមសពរបស់អតីតព្រះមហាក្សត្រនៅក្នុងព្រះបរមរាជវាំងនេះ វិទ្យុអេស៊ីសរ៉ៃបានឯកតោងជំនួយការផ្ទាល់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺលោកអៀងសុផល្លែតដើម្បីសួរអំពីបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី18តុល្លាឆ្នាំ2002រីឯទីប្រឹក្សាអមព្រះរាជខុតកាឡៃព្រះមហាក្សត្រព្រះអង្គម្ចាស់ស៊ីសវត្ថធម្មិកោមានព្រះរាជបន្ទូលថាករណីស្នើសុំនេះជាសិទ្ធិរបស់លោកសំរង្ស៊ី រីឯអ្នកវិភាគអៃក្រិចអ្នកស្រីជីវនាតបានសម្ដែងសោកតិធិនិយមថារដ្ឋាភិបាលនឹងបន្តនយោបាយដើម្បីបើកឱកាសឲ្យលោកសំរង្ស៊ីវិលមកចូលរួមគ្រប់វិញ្ញាណខន្ធអតីតព្រះមហាក្សត្រពីព្រោះថាគោលនយោបាយដ៏សំខាន់របស់ព្រះករណាព្រះបាទសម្ដេចនរោត្តមសីហនុគឺការបង្រួបបង្រួមនិងផ្សះផ្សាជាតិ อันนี้ก็เชี่ยวกับสำหรับมุกอาชีพบ้านในคนไทยน้องเดลูกโยกกับน้องตาเชี่ยวกับมวยสมศรบได้ท่าที่มวยโลกเคืองกมรูดอ้อมบอสไม่ใช่ใครก็เชี่ยวกับมวยเดินทางโลกถ้าสมัยคนไทยน้องโลกคือเอาไว้มวยเชี่ยววิจิมีนสำหรับมัตเตะชาเชียงละจนตีตื้อก็โดยเชี่ยวดำใบถวายสิริประสาดาวแสงหักชาแสงหาเวรสัน លោកសំរង្ស៊ីត្រូវបានតុលាការកាត់ទោសឱ្យជាប់ពន្ធនាគារចំនួន12ឆ្នាំពីបទបំផ្លាញតម្រុយបង្គោលព្រំដែនកម្ពុជា-វៀតណាមនិងបទក្លែងបន្លំឯកសារពាក់ព័ន្ធនឹងផែនទីព្រំដែនកម្ពុជា-វៀតណាមប៉ុន្តែការកាត់ទោសនេះត្រូវបានគណៈបកប្រឆាំងបានច្រានចោលនិងអះអាងថាតុលាការមិនឯកក្រឹត្យតុលាការស្ថិតនៅក្រោមឥទ្ធិពលអ្នកនយោបាយរីឯក្រុមមន្ត្រីសិទ្ធិមនុស្សជាតិនិងអន្តរជាតិបានចាត់ទុកថាការកាត់ទោសលោកសំរង្ស៊